មេក្តៅអញ្ចឹងរកអីញ៉ាំតិចក្នុងអញ្ចឹងណាប្រទាលម៉ែក្មេកមានអញ្ចឹងគាត់កាត់យកមកឲ្យធ្វើចាហួយឬក៏ខ្ញុំហៅសារ៉ាយប្រទាលកតុយកពើអញ្ចឹងពីរបៀបធ្វើគឺមានតែប្រទាលកតុយកពើនិយាយថាធ្លោះល្អមែនតើសាច់ឡើងណែនហ្មងណាបន្ទាប់មកជាមួយនឹងស្ករសហើយនឹងខ្ទិះដូងបងប្អូនខ្ទិះដូងខ្ញុំយកតែខ្ទិះដើមទេខ្ទិះដូងគឺខ្ទិះដូងស្រែឈ្ងុយមែនតើបន្ទាប់មកខ្ញុំចាប់ផ្ដើមលាងសម្អាតជាមួយនឹងប្រទាលកតុយពើឲ្យស្អាតសបកខាងក្រៅអញ្ចឹងណាលាងដោះវាកុំឲ្យមានដីកុំឲ្យមានធូលីដើម្បីយកមកចិតវារួចមកខ្ញុំកាត់វាអញ្ចឹងមកជ្រៀកវាយកសបកចេញជាវិធីសាច់ឡើងណែនកតាន់ហ្មងបងប្អូនអើយប្រទាលកតុយកពើនេះចិតសបកចេញឲ្យស្អាតល្អបងប្អូនដោយសារវាមានជ័រច្រើនเนาะជ្រៀកវាអញ្ចឹងមកគាត់នៅឃើញសាច់ក៏តំណងដែរថាថ្លាឆ្វង់ខ្ញុំដុសសម្អាតអានេះមកទឹកឯណាបងប្អូនប្រទាលកតុយពើលាងច្រើនទឹកណាហើយកាត់ដាក់ចានអញ្ចឹងមកនិយាយថាល្អភ្លៀកភ្លើកដៃមែនតើបន្ទាប់មកខ្ញុំយកកាត់វាជាចំណិតទូចដើម្បីយកទៅកូរជាមួយនឹងម្សៅសារ៉ាយឬក៏ម្សៅចំហួយណាតែនិយាយពីដៃកាន់ខ្ញុំអត់ជាប់ដោយសារវាល្អពេកអត់ទាន់អស់ជ័រកាត់ហើយអីហើយហ្នឹងមកសន្ទុះក្រោយមកហ្នឹងហើយបងប្អូនប៉ុន្តែអត់ទាន់អស់ណាបងប្អូនត្រូវយកលាងច្របាច់អំបិលឲ្យអស់ជ័រតែខ្ញុំបានថតបង្ហាញបន្ទាប់ខ្ញុំចាប់ផ្ដើមដាក់ដាំទឹកដាក់ម្សៅសារ៉ាយកូរខ្ញុំបានបង្ហាញទេឡើយដាក់ម្សៅសារ៉ាយខ្ញុំដាក់ធ្វើប្រហែលជា6 7កែវបងប្អូនចឹងប្រទាលខ្ញុំលាងច្របាច់អំបិលឲ្យអស់ហើយពេលទឹកពុះខ្ញុំចាប់ផ្ដើមបង់ប្រទាលកូរមកកូរប្រទាលទៅពើឲ្យឆ្អិនបច្ចាច់ប្រទាលមកណាទៅចំហួយនេះធ្វើអត់យូរទេបងប្អូនងាយស្រួលដោយសារអត់មានគ្រឿងទេសច្រើនតមកកូរខ្ញុំមើលទៅរៀងស្ទើបងប្អូនគិតថាស្ទើម្សៅចំហួយខ្ញុំដាក់ថែមតិចទៀតហើយស្ករនេះដាក់បែបលំបានណាបងប្អូនបាច់ផ្អែមពេកទេបើបងប្អូនចង់ផ្អែមអាចថែមលើហ្នឹងអីចឹងទៅតាមសមាមាត្រដែលបងប្អូនដាក់តិចច្រើនអីចឹងណាបន្ទាប់មកមើលគោតែឆ្អិនមកល្មមពុះឆ្អិនហើយខ្ញុំដួសទុកម្លាយសិនចាប់ដើមមកកូរខ្ទិះដូងបដានេះខ្ញុំធ្វើកាត់ទេបងប្អូនកូរខ្ទិះដើម្បីចាក់ពីលើតនេអញ្ចឹងខ្ញុំឆ្លៀតមករៀបកែវចាក់ហើយដូចជាបានប្រហែលជា7កែវ6កែវទេចឹងខ្ញុំកូរខ្ទិះដូងដាក់ម្លាយសិនកូរវាចុះត្រជាក់អស់ចឹងបងប្អូនចាប់ផ្ដើមចាក់ចំហួយមានប្រទាលចាក់ឲ្យគ្រប់កែវអញ្ចឹងមកនិយាយថាឆ្ងាញ់មែនតើខ្ញុំហូបជក់មាត់ត្រជាក់ក្នុងរៀងផ្អែមឡំអស់2កែវ3កែវអីបងប្អូនអើយនេះធ្វើជាលើកទី3ទី4ណាគាត់ថតចង់បង្ហាញបងអូនឲ្យឃើញអញ្ចឹងណាមេក្តៅអញ្ចឹងមិនដឹងធ្វើអីមានធ្វើជាហួយប្រទាលកតុយពើទុកញ៉ាំអញ្ចឹងណាចាក់កែវកន្លែងនេះមកយើងចាក់មួយបាច់ពេញពេកទេបងអូនស្រួលបិទដោយសារយើងដាក់ទឹកខ្ទិះដូងពីលើថែមទៀតអញ្ចឹងចាក់គ្រប់កែវអញ្ចឹងមកបន្ទាប់ពីចាក់ហើយហ្នឹងអាខ្ទិះដូងខ្ញុំមានចុះត្រជាក់ដែរអញ្ចឹងខ្ញុំចាប់ផ្ដើមយកមកដាក់ពីលើតែមុននឹងដាក់បងប្អូនបញ្ជាក់ឡើងនេះតតាចំហួយយើងមុនរៀងកកបានយើងដាក់ទៅបានចាក់ចឹងមកគឺពេញល្មមកាលណាតដាក់ច្រើនពេកហៀយើងដាក់ខ្ទិះដូងទៅវាសល់អញ្ចឹងណាអញ្ចឹងវីដេអូនោះមានតែប៉ុណ្្នឹងបងប្អូនអត់មានពិបាកទេចំហួយប្រទាលកតុយកពើលឿនណាចាក់ដាក់ចឹងមកដាក់វាឲ្យស្មើចឹងមកទំនងបាត់បងប្អូនអើយណែអញ្ចឹងសារ៉ាយឬក៏ចំហួយប្រទាលកតុយពើខ្ញុំបានរួចរាល់ហើយចាំមើលរៀងតិចល្មមខ្ញុំចាប់ផ្ដើមបិទកម្របចឹងបានប្រហែលកែវអូនដូចជាបាន6 7កែវខ្ញុំធ្វើតិចដែរទេខ្ទិះដូងខ្ញុំធ្វើបានច្រើនមុខបិទវាចឹងណាដូចជាមានអីទេបងប្អូនបិទតែប៉ុណ្្នឹងហើយគឺហើយបងប្អូនវីដេអូនោះមានតែប៉ុណ្្នឹងឯងបងប្អូនចង់ធ្វើគឺធ្វើតាមវីដេអូនេះបានស្រួលបាត់ទៅស្រ័យឬជាមួយប្រទាលក
កំពៃក្រពើចឹងបានដូចជាពពៃកែវបាយបាយ